Arun, so sedai. Jumib su Allah nani kanya. Mimin jeta ni sedap kam abiti. Kepet merdek mang cuti kerup. Nis jeniti kepet merdek mang. Som cun rung banta, som an rung banta, rebah lup bong. Nun sok wang. Da jerim cipong. Hai na dal om ban cap dam cap sai. ម្ដងតិចម្ដងតិចមកតិចម្ដងហ្នឹងគឺនៅវគ្គមួយវគ្គដំបូងហ្នឹងផ្សាយអំពីរឿងណាការងាររបស់លោកគ្រូសុកវាងហ្នឹងឯងលោកបានធ្វើយកបានចាប់បង្ហាញនៅពាក្យបរទេសនៅក្នុងភាសារបស់ខ្មែរយើងបាទ មានអ្នកមួយចំនួនយកចិត្តទុកដាក់ជាពិសេសដូចជាលោកមីរ៉ាបាទអមមិនស្គាល់គាត់ទេឡប់ជួបពីបីដងណាលោកបានទូរស័ព្ទមកហើយណាសួររកចង់ជួបលោកបងណាលោកគ្រូនឹងអមអោយលេខទូរស័ព្ទគាត់ទៅគាត់ថានៅក្នុងដំណបានហើយគាត់នឹងព្យាយាមតទៅទៀតបាទគាត់ចាប់អារម្មណ៍ណាស់ណាគាត់ចង់បានចង់ដឹងចង់យល់នឹងឯងថែមទៀតអមសង្ឃឹមថានៅពេលអមទៅស្រុកខ្មែរអមនឹងជូនគាត់ដោយសារតែអមទឹកទទួលបានណាស់ CD អំពីរឿងពាក្យបរទេសនឹងឯងណានៅក្នុងដៃហើយដែលអមធ្វើមួយទឹកតែមួយវគ្គទេអូខេយ៉ាងណាក៏ដោយអមសុំជំរាបជូនដល់លោកបងវិញផងដែរណាតាមពិតនឹងអមចង់បានប្រវត្តិរបស់លោកគ្រូណានួនសុកវាងនឹងឯងបើសិនជាគាត់សរសេរមកជាភាសាខ្មែរទៅ ដូចជាសំណេរផ្សេងៗជាភាសាខ្មែរដែរអមវាស្រួលស្រួលអានទៅតាមសាច់រឿងនឹងរបស់ទៅវារឹតតែប្រសើរណាស់ទៅទៀតហើយក៏ប៉ុន្តែដោយសារតែលោកបងទៅសេនេះប្រហែលជាចង់ទុកឲ្យកូនចៅរបស់គាត់ផងហ្នឹងបានសរសេរជាភាសាអង់គ្លេសទៅរៀងពិបាកបន្តិចដែលអមត្រូវអានហើយមើលហើយកែនៅក្នុងអារម្មណ៍ហើយនិយាយបណ្ដាណាគឺថាវាអត់លូនទេរឿងហ្នឹង យ៉ាងណាក៏ដោយក៏អមសំអានសំណេររបស់គាត់សាររបស់គាត់ផ្ញើមកអមនឹងគឺថាអមចាប់អារម្មណ៍ឲ្យរំភើបពីខ្លះហ្នឹងគាត់សេថាអញ្ចឹងគាត់សេថាលោកកពិតជាទីរាប់អានបើទោះជាខ្ញុំមិនដែលជួបលោកផ្ទាល់ក្តី មិនដែលស្គាល់នាមពិតប្រកបរបស់លោកក្តីតែការស្គាល់លោកបានត្រឹមតែសម្លេងនឹងទស្សនៈក៏អាចឲ្យខ្ញុំវិនិច្ឆ័យបានថាលោកជាអ្នកដែលលោកជាអ្នកដែលនៅលើទូកជាមួយខ្ញុំនេះមានន័យថាយើងមើលឃើញដូចគ្នានៅរបស់អ្វីដែលគួរនិងមិនគួរនិងរបស់អ្វីដែលសមនិងមិនសមដោយយល់ទៅតាមផ្លូវលោកនិងផ្លូវធម៌ ខ្ញុំនៅចាំពាក្យមួយឃ្លាដែលឪពុកខ្ញុំតែងតែទូន្មានថាទោះទៅទីណាណាចូលកូនកំភ្លេចយកការគួនិងនិយាយសំទៅជាមួយផងខ្ញុំសូមផ្ញើមកជូននៅអ្វីៗដែលខ្ញុំបានចងក្រងទុកជាអនុស្សាវរីយ៍ក្នុងករណីដែលខ្ញុំលាទៅមុនព្រោះខ្ញុំមិនចង់វិច្ឆ័យយកទៅជាមួយ នៅទីបញ្ចប់ខ្ញុំសូមគោរពសរសើរចំពោះបុជនកិច្ចខាងផ្នែកចំណេះដឹងទូទៅដែលលោកបានព្យាយាមផ្សព្វផ្សាយដើម្បីឲ្យខ្មែរចេះនិងយល់សូមឆន្ទៈរបស់លោកតាមជួយថែរក្សាលោកនិងគ្រួសារលោកជានិរន្តរ៍រដ្ឋ Georgia ថ្ងៃទី3មិថុនាឆ្នាំ2018បាទទី3មិថុនាឆ្នាំ2018បាទអរគុណច្រើនអរគុណច្រើនលោកបងមិនដែលស្គាល់នាមដែលជួបនាមមែនប៉ុន្តែដោយសារតែសម្ដីរបស់
លោកបានធ្វើឲ្យខ្ញុំចាប់អារម្មណ៍ទៅនឹងពាក្យទៅនឹងពុទ្ធិកាខ្ញុំហៅថាពុទ្ធិការបស់ព្រះមហាធម្មាចារ្យនៃចរិនដៃជូននឹងព្រះអង្គបាននិយាយថាព្រះអង្គចាត់ទុកថាបើសិនជាអ្នកដឹកនាំប្រទេសជប៉ុននៅពេលនោះឯងឬក៏ពពួកអ្នកដឹកនាំសាសនានៅក្នុងប្រទេសជប៉ុននៅចំនួននោះឯងដែលធ្វើនៅអំពើផ្ដេសផ្ដាសទៅលើប្រទេសជប៉ុននឹងឯងសរសើរព្រះអង្គថាគឺសយធម្មឯងណែសយធម្មឯងណែអាចំណុចថានឹងដែលអង្កលអមមើលនឹងគឺថាមិនដែលជួបភាសាអញ្ចឹងណែពីព្រះអង្គថាបើកាលណាអំពើរបស់ព្រះអង្គពីពងកាលព្រះអង្គណែធ្វើបដិវត្តសាសនានៅប្រទេសជប៉ុនជំនាន់នឹងឯងហ្នឹងគេថាត្រូវបានមនុស្សទាំងនគរជេរប្រតិបដាសាព្រះអង្គហើយគាត់ថាបើសិនជាពពួកអ្នកដែលជេរប្រតិណែណែតោះជាមួយនឹងណែទស្សនៈនឹងអំពើរបស់ព្រះអង្គនឹងឯងបើសិនជាគេសរសើរព្រះអង្គគឺសយធំហើយអានឹងវាផ្ទុយចេះវាផ្ទុយនៅត្រង់ថាកាលពីដើមណាយើងធ្វើអីក៏ដោយយើងតែងតែចង់បានការសរសើរពីអ្នកណាទាំងអស់អោយតែគេសរសើរនឹងគឺយើងយកទាំងអស់ពីពួកអាគេសរសើរនឹងគឺយើងទទួលបានដូចជាយើងដួសបានផលអញ្ចឹងណែវាទៅជាសរសើរវាទៅជារីករាយទាំងអស់ក៏ប៉ុន្តែព្រះអង្គថាមិនចឹងទេអានឹងគឺជាគាត់ថាសយធំហើយបើសិនជាអ្នកដែលមានទស្សនៈដូចថាអ្នកដែលប្រព្រឹត្តនៅអំពើអាក្រក់សរសើរអ្នកឯងហ្នឹងគឺអ្នកឯងសយធំហើយណែអាត្រង់ហ្នឹងអមចាំអានឹងមិនភ្លេចទេដោយហេតុហ្នឹងហើយបានជាអមមានសេចក្តីរីករាយនៅត្រង់ថាក្រោយពេលដែលអមសិក្សាពិនិត្យមើលនៅសំណេរហើយនឹងคลิปវីដេអូខ្លះរបស់លោកគ្រូសុកវាងនឹងឯងទៅអមចាត់ទុកថាលោកគ្រូគឺជាអ្នកដែលឈឺឆ្អាលខំប្រឹងរកផ្លូវត្រូវខំប្រឹងជួយជោគជួយចែវនៅសង្គមរបស់ខ្មែរយើងនឹងដើម្បីឲ្យភ្ញាក់ខ្លួនទៅនឹងហេតុការណ៍ជាច្រើនដែលកើតមាននៅក្នុងប្រវត្តិសាស្ត្ររបស់ខ្មែរយើងហើយទាំងពីអតីតហើយនិងបច្ចុប្បន្ននឹងដល់អញ្ចឹងណែដែលអមហៅថាបើមនុស្សនឹងឯងខំប្រឹងដោយខ្លួនឯងដោយមិនមែនជាធ្វើនឹងឯងអមជឿច្បាស់ថាអញ្ចឹងដោយមិនមែនធ្វើនឹងឯងណែបានប្រាក់ខែប្រាក់ថ្ងៃអីទេដោយអមអញ្ចឹងដែរនឹងឃើញថាគឺជាបេសកកម្មដ៏ឧត្តមគឺជាបុគ្គលម្នាក់ដែលគួរជាទីគោរពដូចជាបុគ្គលគួរជាទីគោរពជាច្រើនទៀតរបស់ខ្មែរយើងដែលនៅក្រៅស្រុកដោយហេតុនេះហើយបានជាធ្វើឲ្យអមរំភើបនឹងគឺថាបានទទួលការអបអរសាសាឲ្យចំណុចសំខាន់ពីពាក្យរបស់គាត់នឹងសំទោសឲ្យពិបាកនិយាយណាពិបាករៀបរៀងវាទៅជាពិបាករៀបរៀងមែនតើណារឿងនឹងចំណុចសំខាន់ដែលអមចង់និយាយនឹងអមយកពាក្យរបស់ព្រះមហាធម្មាចារ្យនៃជនដៃជននេះព្រះអង្គថាបើសិនជាជនបិសាចនឹងសាសាយើងយើងនឹងសយធំហើយណែអាត្រង់ហ្នឹងអាចំណុចហ្នឹងដែលអមចង់និយាយបងប្អូនជាទីគោរពបងប្អូនជាទីគោរពអមចង់និយាយហ្នឹងហើយណែក
កាលពីមុនអ៊ំបានសរសេរអ៊ំបាននិយាយថានៅរដ្ឋយោរបស់នៅស្រុកអាមេរិកដែលអ៊ំស្ដាប់រដ្ឋយោល្អល្អដែលអ៊ំស្ដាប់ហ្នឹងណាលោកណាពីរហ្នឹងគឺ Michael Medved ហើយនឹងណាលោកគ្រូ Dennis Prager ហ្នឹងពេលខ្លះហ្នឹងគាត់ណាសុំអង្វរអ្នកដែលគាំទ្រគាត់នឹងសុំកុំអោយហៅចូលគាត់ចង់បានអ្នកដែលទាស់នឹងគាត់នៅតាមគាត់នឹងគឺចង់និយាយចង់បានមតិជំទាស់នឹងដើម្បីបកស្រាយនឹងណាអានឹងគឺជាលក្ខណៈពិសេសមួយផងដែលអ៊ំបានជួបប្រទះនៅក្នុងជីវិតនេះវាដែលអ៊ំធ្វើនេះណាដោយបងប្អូនជ្រាបស្រាប់ហើយកណ្ដោយកណ្ដែងនឹងនៅត្រង់ថាមិនសូវគេស្គាល់ហើយមិនសូវគេស្ដាប់ទេបងប្អូនដែលស្ដាប់នឹងតែងតែឲ្យតម្លៃអានឹងជាទីគោរពណាទៅវិញទៅមកតែងតែឲ្យតម្លៃចឹងហើយដូចជាអ៊ំមិនច្បាស់ទេណាក៏ប៉ុន្តែអ៊ំសង្ស័យទៅនឹងដោយលោកគ្រូសុកវាងនឹងក៏ចឹងដែរគាត់អត់មានឈ្មោះអត់មានអីទេដូចជាមិនសូវជានារាស្គាល់អីចឹងដែរទេក៏ប៉ុន្តែដល់ល្មើការងារដែលគាត់ខំប្រឹងធ្វើទៅនឹងអ៊ំជឿថាគឺជាផលដ៏សំខាន់ដល់គឺជាមរតកសំខាន់ដល់ជួយដល់បងប្អូនកូនខ្មែរយើងក្នុងការរៀនយល់ដឹងអំពីចិត្តរបស់ខ្លួនឯងបាទដូចជារឿងពាក្យកំចីនឹងឯងអាហ្នឹងគឺរឿងសិក្សាធិការរឿងណាសារមនីដែលគាត់បង្ហាញនៅក្នុងរឿងណារឿងដែលខ្មែរគួរដឹងដូចជារឿងណាហេតុអីបានជាមូលហេតុចម្បងដែលណែយួនវាយលោកចូលមកស្រុកខ្មែរហើយរឿងថ្ងៃទី7មករានៃការបញ្យលផ្សេងអ៊ំមិនទាន់បានអានមិនទាន់បានស្ដាប់ទេណែប្រហែលជាមានអ្វីៗទៀតជាច្រើនទៀតដែលអ៊ំក៏នឹងរីករាយនឹងជួយផ្សាយជូនហើយនឹងជួយណែផ្ញើបន្តជាហ្វាលទៅបងប្អូនខ្មែរនៅបរទេសដែលចង់បានចង់ដឹងអានឹងឯងនឹងដើម្បីសិក្សាហើយយកទៅពិចារណាដោយខ្លួនឯងចោះបាទគ្រាន់តែចង់ជម្រាបអញ្ចឹងហើយថ្ងៃនេះអត់បាននិយាយអំពីប្រវត្តិរបស់គាត់ទេតាមមើលបើសិនជាមានសម្ដីនឹងឯងជាភាសាខ្មែរមកអ៊ំរីករាយនឹងយកអានឹងឯងយកទៅអានតើមកបើមិនចឹងទេអ៊ំនឹងអានដងតិចមកតិចចឹងទៅហើយតទៅនេះហ្នឹងគឺរឿងពាក្យកំចីរបស់ខ្មែរណែលេខ3ហើយនឹងណែរឿងសារមនីហ្នឹងតទៅទៀតបាទនេះជានេតិកពិតមកទេខ្មាំងសុំឲ្យសុខហើយសบายផងបាទនេតិពាក្យបរទេសនៅក្នុងវចនានុក្រមខ្មែរបាទថ្ងៃនេះយើងបានចូលមកដល់ភាគទី3នៅក្នុងភាគទី3នេះយើងក៏បានចូលមកដល់ពាក្យនៅក្នុងពួកព្យញ្ជនៈខពាក្យទី1គឺពាក្យខាត់បាទខាត់នឹងសរសេរខដជើងកជាពាក្យបាលីបានសេចក្តីថាគ្រឿងសាស្ត្រាមួយប្រភេទគឺគ្រឿងអាវុធមួយប្រភេទផ្លែមានមុខទាំងពីរខាងមានសន្តានដូចផ្លែលំពេងប៉ុន្តែធំវែងជាងផ្លែលំពេងដងខ្លីច្រើនជាងដងលំពេងមានស្រោមសម្រាប់សកសៀតចង្កេះបានដោយមានខ្សែចងស្រាក់ភ្ជាប់នឹងស្រោមនោះផងខ្មែរហៅគ្រឿងសាស្ត្រានេះតាមសំនៀងសៀមថាខាន់
គឺសរសេរ ខ សំយោគសញ្ញា ន ឬក៏ ខ ស្រៈ អា ន បន្តដោយបំផ្លែងអំពីពាក្យសំស្ក្រឹតថាខត្តៈយើងហៅថាព្រះខណ្ឌយូរណាស់ហើយយើងសរសេរជាព្រះខណ្ឌក៏បានគឺ ខ ស្រៈ អា ន បន្តប៉ុន្តែបើពួកកវីខ្មែរត្រូវការប្រើក្នុងការតែងកាព្យព្រោះពាក្យខត្តៈឬព្រះខត្តៈតាមសម្ផស្សកាព្យដែលចាប់ជួនគ្នាវិញខ្លះក៏អាចប្រើបានព្រោះយើងមានពាក្យខត្តៈក្នុងវចនានុក្រមខ្មែររបស់ប្រទេសយើងហើយឧទាហរណ៍ព្រហ្មទត្តមហាក្សត្រទតឃើញព្រះខត្តនៅដៃកុមារឈ្មោះទីឃាវុដូចនឹងប្រហាលុះទ្រង់ជ្រាបការទើបក្សានព្រះតីពាក្យទី2ខុនគឺជាពាក្យសៀមគឺឈ្មោះកូនចត្រង្គដែលគេសន្មតថាជាស្ដេចឧទាហរណ៍ខុនចត្រង្គឬក៏ស្ដេចចត្រង្គទី3ខុននឹងជាពាក្យសៀមសៀមសរសេរថាកូននឹងអានថាខុននឹងគឺមនុស្សម្នាក់ខុននឹងបានសេចក្តីថាដំណើរដាច់ស្រេចទៅលើមួយមួយឧទាហរណ៍ដំណើរនោះនឹងយកជាខុននឹងពុំបានឡើយពាក្យធម្មតាគេមិនសូវប្រើទេឥឡូវនេះទី4ខេនជាពាក្យសៀមបានន័យថាពួកលខោនតួលាវតួទាហានទី5ខែងរែងជាពាក្យសៀមមានន័យថារឹងប៉ឹងមមមួនដែលប្រឹងប្រែងមិនម៉ាត់ឧទាហរណ៍ដំណើរខែងរែងទី6ខៅឬខោនឹងជាពាក្យចិនគឺសំលៀកធ្វើដោយសំពត់មានសន្ធានផ្សេងផ្សេងមានជើងមានចង្កេះដូចជាថាខោស្នាប់ផ្លូវខោជើងវែងឡាទី7ខៅតាគឺជាពាក្យសៀមពាក្យលាវគឺបាយហាលបាយតំណើបដែលគេហាលឲ្យក្រៀមទុកបង្ការប្រើក្នុងគ្រាក្រពាក្យនេះហៅคล้ายមកជាកតាក៏មានទី8ខ្នានគឺជាពាក្យសៀមបកប្រែថាបែបការផ្សំថ្នាំផ្គូគ្នាប្រណាំងគ្នាប្រជែងគ្នាសន្មតនាមហៅបាទខ្នាននេះគឺរបស់ដែលផ្គូដែលតម្កើងដោយគ្រឿងរចនាផ្សេងផ្សេងឬដោយសមត្ថនាមឧទាហរណ៍ទូកខ្នានដំរីខ្នានទី9ខ្មួយក្លាយមកពីពាក្យសៀមថាខ្មោយប្រែថាលួចគឺជាពាក្យសម្រាប់និយាយផ្សំជាមួយនឹងពាក្យចោលដូចជាថាចោលខ្មួយគឺចោលលួចទី10ខ្វាន់នៀមកពីពាក្យសៀមថាខ្វាន់មានន័យថាប្រលឹងសេរីមង្គលឬសេចក្តីចម្រើនខ្វាន់នៀគឺកិច្ចហៅប្រលឹងនៀនៅក្នុងពិធីបួសតាមក្បួនព្រាហ្មណ៍បុរាណថាហៅប្រលឹងនៀទី11ខ្វាមគឺជាពាក្យសៀមបកប្រែថាសេចក្តីឧទាហរណ៍កើតខ្វាមចាប់ខ្វាមគឺចាប់សេចក្តីឬកើតសេចក្តីពាក្យនៅក្នុងតួអក្សរខគឺអស់តែត្រឹមនេះមានតែប៉ុណ្ណេះឥឡូវនេះយើងចូលមកក្នុងពួកអក្សរកោពាក្យទី1គៀងខ្វាយសៀមអានថាខាងខ្វាយគឺចង្ការក្របីគៀងខ្វាយនឹងគឺឈ្មោះគ្រឿងទុបសម្ភារៈជាប្រដាប់ប្រាសាទពីបុរាណដែលមានសន្តានដូចចង្ការក្របីឧទាហរណ៍ត្រីសូលគៀងខ្វាយទី2គៀវជាពាក្យចិនគឺឈ្មោះអាហារមានទឹកម្យ៉ាងពួកគុយទាវ
ី3កិញគឺជាពាក្យយួនមានន័យថាភ្នាក់ងារសម្ងាត់ទី4គីមីគឺជាពាក្យបារាំងថាឈីមីគឺជាវិទ្យាសាស្ត្រសម្រាប់ពិនិត្យពិចារណាអំពីធម្មជាតិនិងគុណភាពនៃវត្ថុធាតុផ្សេងផ្សេងឬក៏ការផ្សំវត្ថុធាតុផ្សេងផ្សេងឲ្យរលាយចូលគ្នាទៅវិញទៅមកទី5គីឡូជាពាក្យបារាំងជាបុព្វបទមានន័យថា1000ឧទាហរណ៍គីឡូក្រាមគឺ1000ក្រាមគីឡូតោនគឺ1000តោនគីឡូម៉ែត្រគឺ1000ម៉ែត្រឡាក់ទី6គឺនោះគឺជាពាក្យយួនសរសេរកស្រៈអ៊ឺគឺស្រៈអឺយើងនេះគឺជារង្វាស់សម្រាប់វាស់អុសមានបណ្ដោយ16ម៉ែត្រទទឹង1ម៉ែត្រកម្ពស់1ម៉ែត្រគេតែងនិយាយថាអុស1គឺទី7គុយទាវជាពាក្យចិនគឺឈ្មោះម្ហូបចិនម្យ៉ាងធ្វើដោយសរសៃម្សៅខ្សាយដែលហាន់ស្រុះលាយនឹងសាច់ចិញ្ច្រាំផ្សំនឹងគ្រឿងផ្សេងផ្សេងសរសៃម្សៅហាន់នោះក៏ហៅគុយទាវដែរទី8គូលីគឺមនុស្សដែលស៊ីឈ្នួលធ្វើការពាក្យនេះមានដើមកំណើតនៅប្រទេសហិណ្ឌូស្ថានគេសរសេរកូលីគឺកស្រអូលស្រអេសំដៅចំពោះតែទៅលើមនុស្សស៊ីឈ្នួលធ្វើការជាតិហិណ្ឌូឬជាតិចិនគេបានយកពាក្យនេះទៅប្រើក្នុងប្រទេសអង់គ្លេសតមកដល់ប្រទេសបារាំងទើបផ្សាយចូលមកក្នុងឥណ្ឌូចិនមានស្រុកខ្មែរជាដើមបសំស្ក្រិតគឺថាកូលេបានសេចក្តីថាដៃបាទដល់តើវចនានុក្រមសម្ដេចជួនណាថាអញ្ចឹងវានាំឲ្យខ្ញុំឆ្ងល់ទៅទៀតឆ្ងល់ថាកាលដែលពីខ្ញុំនៅរៀនពីសម័យអាណានិគមបារាំងនោះលោកគ្រូគាត់ថាពាក្យគូលីនេះជាពាក្យបារាំងបាទគាត់ប្រាប់ថាអញ្ចឹងហើយដល់ឥឡូវមកឃើញនៅក្នុងវចនានុក្រមសម្ដេចជួនណាថាមិនមែនទេគឺជាពាក្យមកពីពាក្យហិណ្ឌីបាទខ្ញុំក៏ដេញតាមតទៅទៀតខ្ញុំបើកមើលវចនានុក្រមឡារុសរបស់បារាំងគេសរសេរថាគូលីហ្នឹង C O O L E E បាទខ្ញុំថាតាមជាភាសាបារាំងចុះគឺជាពាក្យអង់គ្លេសคล้ายមកពីពាក្យហិណ្ឌីដល់ចឹងទៅបានខ្ញុំដូចជាលែងសូវឆ្ងល់ពីព្រោះគេថាវចនានុក្រមបារាំងគេថាមកពីពាក្យហិណ្ឌីដែរដូច្នេះវាស៊ីគ្នានឹងវចនានុក្រមខ្មែរយើងខ្ញុំនៅមិនអស់ចិត្តខ្ញុំក៏ដេញបន្តទៅទៀតខ្ញុំមើលវចនានុក្រមអង់គ្លេសទៀតបាទពាក្យនេះអាចសរសេរបានពីរយ៉ាងគឺ C O O L I Eឬ C O O L Y ហើយគេបញ្យល់ថាពាក្យគូលីនេះคล้ายមកពីពាក្យហិណ្ឌីថាគូលីដូចក្នុងវចនានុក្រមខ្មែរដែរហើយទំនងជាคล้ายមកពីភាសាដ្រាវីឌឬខ្មែរយើងហៅទ្រាវិឌហើយម្យ៉ាងទៀតគេបញ្យល់ថាពាក្យនេះវាអាចคล้ายមកពីពាក្យតាមីលដែលមានន័យថាជួលបាទដូច្នេះឃើញថាខ្ញុំអស់ចម្ងល់ហើយហើយពាក្យដែលលោកគ្រូខ្ញុំក៏ប្រាប់ថាពាក្យគូលីហ្នឹងជាពាក្យបារាំងឥឡូវនេះក៏លែងឆ្ងល់ហើយថាមិនមែនជាពាក្យបារាំងទេទី9គូរីយេជាពាក្យបារាំងថាគូរីយេដែរគឺមនុស្សឬក៏រថយន្តនាវាដែលដឹកនាំសម្បត្តិស្នាមឬបញ្ញើផ្សេងផ្សេងជាដើមសំណុំលិខិតផ្សេងផ្សេងដែលប្រមូលរួមជាសំណុំក៏ហៅថាគូរីយេដែរ
ទី10 Gain ជាពាក្យលាវគឺឈ្មោះគ្រឿងភ្លេងលាវមួយបែបសម្រាប់ផ្លុំធ្វើដោយពកតូចតូចឬដោយឫស្សីភ្នំពីរយ៉ាងម្យ៉ាងហៅម៉ៃហៀម្យ៉ាងទៀតហៅម៉ៃខ្រុយខែនគេយកកំណាត់ឫស្សីនោះមករៀបជាពីរជួរចងផ្អោបគ្នានៅក្នុងមួយជួរចំនួន5កំណាត់ក៏មាន6កំណាត់ក៏មាន8កំណាត់ក៏មានមានអណ្ដាតសម្រាប់ផ្លុំឬសូររំពងស្រួយឧទាហរណ៍លាវផ្លុំកែនទី11កែហូវជាពាក្យយួនគឺឈ្មោះទូកមួយប្រភេទយើងច្រើនតែហៅថាទូកកែហូវទី12ក្វៀមជាពាក្យសៀមអានថាក្វាមក្វាមនឹងប្រែថាសេចក្តីក្វៀមគឺដំណើរបែបបត់របស់គាថាឬក៏ជាពាក្យកាឬរបស់ពាក្យកាបបត់ក្វៀមសប្តាហ៍នេះសរសេរខ្លីមកជាក្វៀមគឺខោជើងវោស្រអាមោបរទេសនៅក្នុងវចនានុក្រមខ្មែរសូមស្លេះត្រឹមតែប៉ុណ្ណេះសិនចាំសប្តាហ៍ក្រោយខ្ញុំនឹងវិលមកជួបអស់លោកអ្នកនាងសាជាថ្មីម្ដងទៀតពីខ្ញុំនួនសុខវាងរដ្ឋ Georgia សហរដ្ឋអាមេរិកសូមអរគុណនិងសូមជម្រាបលាសូមជូនរឿងសារាមនីភាគទី5ខ្ញុំចោះចន្ទាថ្ម2-3កាំហើយឈប់មីងមាំងភ្នែកសម្លឹងមើលផ្លូវដ៏ស្ងាត់ជ្រងំក្រាលថ្មយ៉ាងស្អាតអមសងខាងទៅដោយរបងដែកសួនច្បារអាងទឹកនិងដើមឈើល្អត្រកាលប្លែកភ្នែកគួរឲ្យចង់គយគន់ស្ត្រីចាស់កោងខ្នងម្នាក់បោះជំហានយឺតយឺតតម្រង់ទៅរកទ្វារចេញមានអ្នកបម្រើមកវងធំកាន់ថាសដាក់ចង្ហាន់យកទៅប្រគៀនព្រះសង្ឃវត្តប្រកែវដើរតាមហោហែពីក្រោយបងរឿកេះម៉ែខ្សប់ប្រាប់ថាស្ត្រីចាស់ដើរមុខគេនេះជាស្ដាច់ហើយម៉ែក៏លើកដៃសំពះយ៉ាងគួរសមក្រៃលែងឆ្ងាយពីនេះទៅទៀតនៅខាងមុខផ្លូវដើមកុកគីធំខ្ពស់ដុះតម្រៀបគ្នាជាជួរមើលពីក្រៅមកឃើញតែស្លឹកសុបទ្រុបក្របលើវាំងទាំងមូលអស់អ្នកអស់នាងឬអ្នករបាំឥតពាក់អាវទេមានតែស្បៃស្ដើងដណ្ដប់ខ្លួនដើរលេងប្រសេកប្រសាចពេញសួនច្បារខ្លះទៀតប្រជុំគ្នាជាក្រុមក្រុមជក់បារីជជែកគ្នាអែប្រម៉ែនិងខ្លះទៀតដើរទៅដើរមកញាប់ជើងទំនងជាមានការអីសំខាន់ហើយមើលទៅដំណាក់ឈើមួយសង់ទៀបនឹងដីប្រកបទៅដោយរានហាលព័ទ្ធជុំវិញក៏ឋិតនៅចិត្តដំណាក់លួងដូចមហាមន្ទីរដែរគឺឋិតនៅត្រង់កែងផ្លូវធំនិងផ្លូវក្រាលថ្មមួយទៀតកន្លែងនេះពិតជាកន្លែងសំខាន់ជាងគេនៅក្នុងវាំងព្រោះមនុស្សមានមកប្រជុំគ្នាអ៊ូអរសោតអែដំណាក់នានាជាច្រើនទៀតក៏សត់តែសង់នៅក្បែរនេះដែរក្រុមវាំងដើរក្រឡឹងជុំវិញដំណាក់លួងដៃកាន់ឈើច្រត់ប្រាក់ជួនកាលរត់ឆ្លេឆ្លាទៅនេះបន្តិចទៅនោះបន្តិចដើម្បីបញ្ជូនបន្តទៅកន្លែងផ្សេងផ្សេងនៅពាកបញ្ជាដែលស្រីក្មេងក្មេងអង្គុយរណោករណែលនៅត្រង់មាត់ទ្វារបន្ទប់លួងនោះនាំយកមកប្រាប់នៅកន្លែងនេះគេនិយាយគ្នាតិចតិចបញ្ចេញរឹកថ្លៃធ្នោបែបចម្លែកគួរឲ្យខ្ញុំនឹកខ្មាស់ខ្លួនឯងណាស់ដែលមានរឹកពីជាអ្នកស្រែសុទ្ធសាធបន្តឲ្យមិនអីទេខ្ញុំនឹងខំរៀនឲ្យតល់តែចេះរបៀបថ្លៃធ្នោដូចគេមិនខានឆ្ងាយបន្តិចទៅទៀតនៅពីក្រោយប្រាសាទបាញ់យ៉ុងបាទខ្ញុំសូមបញ្ជាក់ថាពាក្យបាញ់យ៉ុងនេះគឺមកពីពាក្យបារាំងថា pavillon ហើយដល់ខ្លាយពី pavillon
យូរទៅទៅបាញ់យ៉ុងនៅក្រោយប្រាសាទបាញ់យ៉ុងខ្ញុំឃើញផ្ទះឈើធំធំសង់យ៉ាងខ្ជិះខ្ជាបំផុតទុកសម្រាប់ឲ្យពួកកូនខោនរបស់ខុនប្រញាតសំណាក់នៅគ្រាន់តែឃើញនៅចិត្តនោះមានដើមស្វាយដើមល្មុតខ្ញុំលួចញញឹមក្នុងពោះក្របួចមាត់ទុកមុនរួចស្រេចទៅហើយក៏រលែកមើលទៅខាងណាក៏ឃើញតែបុផារីស្គូស្គីឃើញតែម្លប់ត្រជាក់នៃដើមរុក្ខជាតិធំធំឃើញតែក្បាលម៉ាស៊ីនទឹកដែលបញ្ចេញមកនៅទឹកថ្លាឆ្វង់ដោយកញ្ចក់ឃើញតែផ្លូវធ្លាស្អាតរលីងធេងគ្មានសម្រាមមួយតោងផ្ទុយស្រឡះពីវាលចំការដែលខ្ញុំធ្លាប់រត់លេងរាល់ថ្ងៃគេនាំយើងចូលទៅដល់ក្នុងដំណាក់ខុនប្រញាតដែលមានឋានៈជាចាងវាងទី2នៃក្រុមលខោនលួងដំណាក់របស់ខុនធ្វើអំពីឈើប្រក់ក្បឿងហើយទូលាយណាស់ខុនចាស់ជ្រុលបន្តិចទៅហើយបាសនិឋានទៅតាមការដែលអ្នកផងអោនលំទូនគោរពគាត់គ្រប់គ្នានេះឃើញថាខុនប្រញាតជាមនុស្សមានមុខមាត់សម្បើមណាស់យើងសំពះសួរខុនរួចថយដើរអោនអោនទៅអង្គុយលើកន្ទេលឆ្ងាយពីកន្លែងខុនអ្នកបំរើយកកន្ថោស្ដោះទឹកមាត់និងហឹបស្លាដ៏មានតម្លៃមកដាក់ជូនចវាយហើយថយទៅវិញសត្វតែប្រាអាកប្បកិរិយាត្រុនត្រុនបែបនេះដូចគ្នាទាំងអស់ខ្ញុំរវល់ទៅជក់ភ្នែកគយគុណមើលរបៀបរៀបចំក្នុងផ្ទះពុំបានស្ដាប់ម៉ែនិយាយអ្វីជាមួយខុនទេគេយកជើងពៀនមាសដាក់បាច់ផ្កានិងកំរងផ្កាមកឲ្យខ្ញុំហើយទាញដៃខ្ញុំចេញទៅក្រៅនិយាយបញ្យល់ថាកាលណាគេកេះឲ្យសញ្ញាខ្ញុំត្រូវយកដង្វាយនេះទៅដាក់ក្បែរប្របាទលួងដោយលុតជង្គង់ចុះទៅលើកន្ទេលម៉ែនឹងបងរឿខ្សឹបប្រាប់ខ្ញុំថាកាលណាលួងសួរខ្ញុំជាភាសាសៀមខ្ញុំត្រូវឆ្លើយថាប្រពងម្ចាស់ខ្ញុំចេះនិយាយតែខ្មែរទេហើយគាត់ក៏ឲ្យខ្ញុំអង្គុយលើកំចិនដើរទីញាំងមេខលាចាំតម្រាំលួងចេញពីសោយអាភៀនក្នុងបន្ទប់នេះមកវិញខ្ញុំអង្គុយលុតជង្គង់ងាកមើលទៅក្រោយឥតឃើញម៉ែដូចជាភ័យស្រាលខ្លួនទំនងជាអស់សង្ឃឹមបន្តិចផងបងរឿកដាច់ផ្លូវខ្ញុំហើយខ្សឹបថាវាប្លែកមីនាងតែថ្វាយបង្គំលួងភ្លាមទៅសភាពពូអររសិបរសៀវឱកាសមានឡើងក្នុងចំណោមនាមើលនិងស្រីស្រីដែលប្រមូលគ្នាត្រៀបត្រានៅមុខទីញាំងមេខលាអង្គុយបាត់ជើងកាច់ចង្កេះវាចក្រងៅមកម្ខាងលើកដៃសំពះអ្នកដាល់អង្គុយលើកកម្មចន្ទើនឹងនៅក្នុងបន្ទប់នោះក៏ធ្វើកាយវិការដូចគ្នានេះដែរលួងសវណ្ណកោតជាងមកដល់មាត់ទ្វារបន្ទប់ដែលមានពន្លឺព្រិលព្រិលហើយក្រសែភ្នែកមើលវងកូនចៅមួយត្រួសលួងចាស់ចំដាស់ទៅហើយរៀងស្គមកំប្រឹងខ្នងកោងបន្តិចទ្រូបខ្លួនទៅលើឈើច្រត់ស្រោបមាសខ្លួនទៅទេមានពានីបហុំពាត់ឈៀងពីស្មាឆ្វេងទំលាក់ជាយមកចង្កេះខាងស្ដាំចង្កេះរាវស្ដួចស្លៀកសំពត់សូត្រសម្បល់ស្រអាប់សក់កាត់ច្រងខ្លីខ្ញុំខំមាត់ប្រមូលសេចក្តីក្លាហានងើបឈរឡើងហើយដើរអោនអោនទៅលុតជង្គង់ដាក់ជើងពៀនផ្កាក្បែរជើងព្រះអង្គខ្ញុំហាក់ដូចជាដឹងថាលួងអោនមុខឈ្ងោកសម្លឹងខ្ញុំនៅពេលដែលព្រះអង្គនិយាយពាក្យអ្វីញ័រញ័រពីបីម៉ាត់រកតែខ្ញុំស្ដាប់មិនបានខ្ញុំក៏ឆ្លើយតបទៅវិញថាព្រះពរម្ចាស់ខ្ញុំម្ចាស់ចេះតែភាសាខ្មែរទេលួងសើចតិចតិចកូនណាហ្នឹងហើយវាចង់បានអីបងរឿកឆ្លើយជំនួសខ្ញុំភ្លាមដោយខ្លាចក្រែងខ្ញុំនិយាយមិនបានសំរម្យក្រាបទូលនាងនឹងកូននាយិនធ្វើទាហានលួងនិងនាងអែមនាងមកសុំចូលរំលខោនប្រករណាម៉េចក៏មិនលុតជង្គង់ថ្វាយបង្គំព្រះគុណព្រះអង្គភ្លាមទៅហាហាឲ្យវាចូលចិត្តបន្តិចមើលអញមើលឲ្យច្បាស់បន្តិចខ្ញុំងើបឈរឡើងលួងទាញសក់អូសខ្ញុំឲ្យទៅឈរពីមុខកញ្ចក់
ដែលអាចឲ្យខ្ញុំមើលឃើញរូបលួងក្តាប់សក់បួងជុករបស់ខ្ញុំជាប់លួងសាយរលាក់ញ័រអស់ដងខ្លួនហើយសួរខ្ញុំថាអើយអាយចាឡាញ់អញទេហ៎នាងស្រឡាញ់ព្រះអង្គណាស់ក្រាបទូលបងរឿកឆ្លើយកាត់ម្ដងទៀតជារបៀបសរសើរលើកដំកើងបងរឿកផទេតាមពិតខ្ញុំខ្លាចលួងស្ទើររៀកនោមទៅហើយខ្ញុំចង់ឲ្យតែឆាកនេះឆាប់ចប់ស្រឡះទៅប៉ុន្តែខ្ញុំក៏មិនហ៊ានបំរាស់ដែរបណ្ដោយឲ្យលួងផ្អៀងផ្អងមើលតាមចិត្តលោកបង្គាប់ថាហាឲ្យគេយកប្រាក់4ណែនមកឲ្យក្មេងនេះទៅហើយឲ្យគេចុះឈ្មោះវាក្នុងបញ្ជីកូនល្ខោនរបស់ខុនឋានផងទៅអើណែដាក់ឈ្មោះវាថាដកណាមយ៉ែមណាស្រីម្នាក់ជាអ្នកកាន់កូនសោហើយដែលក្រោយមកខ្ញុំដឹងថាឈ្មោះម៉មឡយជាអ្នកគប់នឹងលួងជាងគេប្រញាប់ទូលកាត់ភ្លាមថាក្រាបទូលឲ្យតែ3ណែនក្រាន់ហើយព្រោះវានៅក្មេងណាស់ឃើញថាលួងនៅស្ងៀមសំដែងការយល់ស្របគាត់ក៏ងើបដើរចេញទៅក្រៅមួយផ្លែតហើយត្រឡប់មកវិញព្រមទាំងពូលមកកាន់ខ្ញុំថាណាអាយុប៉ុនឯងណាគេឲ្យតែ2ណែនទេប៉ុន្តែលួងក៏ប្រតីនឹងឯងហើយបានជាលោកប្រទៀន3ណែនអញ្ចឹងនោះម៉េចក៏មិនលុតជង្គង់ថ្វាយបង្គំអព្រះគុណព្រះអង្គភ្លាមទៅសូមជូនរឿងសារាមណីភាគទី6ទោះបីខ្ញុំត្រូវខាត់បងមួយណែនដោយសារមានអ្នកទូទាស់យ៉ាងនេះក៏ដោយក៏ខ្ញុំនៅតែយល់ថាប្រាក់3ណែននេះជាព្រះរាជអំណោយមានតម្លៃច្រើនពេកណាស់ខ្ញុំលុតជង្គង់ចុះប្រងថ្វាយបង្គំប៉ុន្តែលួងយាងចេញទៅដោយបញ្ជាក់ម្ដងទៀតអើយកវាទៅឲ្យនៅជាមួយនួនណាព្រោះគេធ្វើការមើងម៉ាត់ជាងញឹកនួនជាឈ្មោះរបស់ខុនឋានគ្រូលខោនក្រុមទី1ចំណាយឯញឹកជាឈ្មោះខុនព្រះញាតសម្ដីបង្ហាញឲ្យឃើញថាលួងមិនសូវយកចិត្តទុកដាក់លើអ្នកដែលបានជួយជ្រោមជ្រែងខ្ញុំប៉ុន្មានទេបងរឿកទាញដៃខ្ញុំទៅក្រៅលួងលោមពន្យល់ថាកុំតែនៅជាមួយខុនឋានអីនៅជាមួយខុនប្រញាតដឹងហើយឯងកុំភ្លេចណាគាត់ជាអ្នកនាំឯងមកថ្វាយលួងពូលខោនាំគ្នាមកចោមរោមខ្ញុំដោយចិត្តច្រណែនឈ្នានេះចំណាយឯចាស់ចាស់ថ្មិញក្រហប់វិញខំសរសើរខ្ញុំក្រែងបានមលូស្លាពួកម៉ាក់ស្រីរបស់ខ្ញុំឈ្មោះសុនមានផ្ទះនៅចិត្តគនីឯកំពង់ផែវាចូលមកនៅវាំងមុនខ្ញុំមួយឆ្នាំវាសំដែងទឹកមុខមិនពេញចិត្តខ្លាំងណាស់ដែលឃើញលួងប្រទៀនលុយខ្ញុំលើសវាមួយណែនម៉ែចេញមកពីកន្លៀតណាទេមុខញញឹមប្រព្រាយស្រវ៉ាយកលុយទុកអកខប់កខប់នាំខ្ញុំទៅជម្រាបលាខុនប្រញាតខុនផ្ដាំថាស្អែកព្រឹកឲ្យម៉ែនាំខ្ញុំមកម្ដងទៀតនៅពេលដែលម៉ែនិងខ្ញុំឆ្លងផុតប្រឡងទ្វារនៃកំផែងសីមាទីលានកំពង់ផែដ៏ទូលំទូលាយលេចឡើងនៅចំពោះមុខខ្ញុំកណ្ដាលផ្ទៃអន្តការនៃរាត្រីកាលហាក់ដូចជាទម្ងន់អ្វីមួយរបូតខ្សាកចេញពីទ្រូងបណ្ដាលឲ្យខ្លួនខ្ញុំប្រែជាស្រាលស្ងើកដូចជាន់ដីខុសបន្តិចទៀតខ្ញុំនឹងបានឡើងឋានៈជាលោកខុនខ្ញុំនឹងក្លាយទៅជាមនុស្សម្នាក់ផ្សេងទៀតពុំមែនដូចខ្ញុំសពថ្ងៃនេះទេ
លួងចិត្តទូលាយប្រទានប្រាក់ច្រើនម្លឹងម្លឹងមិនយូរមិនឆាប់ឪពុកម្ដាយខ្ញុំគង់នឹងបានខ្ពស់មុខខ្ពស់មាត់ពុកអាចនឹងមានលុយទិញអាវកត្រង់លើប្រាក់ពាក់ដូចគេមិនខានសម្រាប់រូបខ្ញុំខ្ញុំឥតត្រូវការចង់បានអ្វីទាំងអស់ខ្ញុំចង់តែម្យ៉ាងគឺថ្ងៃណាមួយខ្ញុំនឹងបានឡើងធ្វើជាតួឯកល្ខោនលួងរួមនៅចំពោះមុខទស្សនិកជនតែប៉ុណ្ណោះខ្ញុំស្រមៃឃើញអនាគតភ្លឺស្វាងប្រកបដោយកិត្តិយសនិងជោគជ័យហើយខ្ញុំភ្លេចអស់រលីងនៅរឿងរ៉ាវអតីតកាលដែលខ្ញុំធ្លាប់ជួបប្រទះកាលរស់នៅឯព្រែកថ្មីនៅលើចុងសសរដងកើទង់ក្រហមបក់រវិចទៅតាមកម្លាំងវាយូរបងក្អែកហើរត្រឡប់មកកាន់ទ្រនំវិញបញ្ចេញសំឡេងកោកកាទ្រហឹងអើងអាស្អែកឡើងខ្ញុំចូលមកនៅជាមួយនឹងខុនប្រញៀតដល់ខំណាស់ណែងខ្លាំងណាស់ពុំព្រមឲ្យខុនឋានជាគូប្រជែងកេងយកចំណាញ់ក្នុងការបង្ហាត់ខ្ញុំទេខ្ញុំសាកសួរគេខ្លះលួចមើលគេខ្លះរហូតដល់អាចចេះដឹងស្គាល់វិន័យនិងរបៀបរៀបរយក្នុងវាំងបានយ៉ាងឆាប់រហ័សដោយខ្ញុំស្មានមិនខុសមែនសកម្មភាពអ៊ូអរជាងគេគឺនៅត្រង់ក្រោយប្រាសាទទាំង5ដែលបញ្ចេញតែផ្នែកខាងមុខដ៏ល្អឲ្យគេឃើញនេះឯងផ្លូវតែមួយគត់ដែលនាំឆ្ពោះទៅទ្វារប្រលប់ដោយកាត់តាមចន្លោះទ្វារវិនិច្ឆ័យនិងរោងរបាំនោះបន្តចូលមកក្នុងកាត់តាមចន្លោះប្រាសាទបាញ់យ៉ុងទីនាំងតាក់សិននិងមហាមន្ទីរដែលជាដំណាក់លួងគង់នៅរាល់ថ្ងៃហើយបន្តរហូតដល់កាត់ខ្វែងគ្នាជាមួយផ្លូវធំមួយទៀតកន្លែងផ្លូវកៃនេះជាទីសប្បាយអ៊ូអរជាងគេមនុស្សមកជួបជុំគ្នាកុះកស្រីស្រីលក់នំចំណីនៅខាងក្រៅក៏អនុញ្ញាតឲ្យចូលមកលក់នៅក្នុងទីនេះបានដែរផ្លូវតូចតូចច្រើនទៀតបន្តចេញពីផ្លូវធំឆ្ពោះទៅផ្ទះព្រះអង្គម្ចាស់អស់អ្នកអស់នាងសៅលឹកសៅឡយដែលម្នាក់ម្នាក់មានកិត្តិយសឬទ្រព្យសម្បត្តិតិចច្រើនទៅតាមឋានៈខ្លួនជាខុនជាមមឡាខុនឋានអ្នកកប់ចិត្តលួងជាងគេបាននៅក្នុងប្រាសាទមេខលាចំណែកខុនព្រះញាតចវាយខ្ញុំនឹងមមសួនជាចាងវាងក្រុមល្ខោនទី3នោះនៅក្នុងបន្ទប់ថែវឯណោះទេខុនមមអស់អ្នកអស់នាងទាំងនេះម្នាក់ម្នាក់មានខ្ញុំបម្រើផ្ទាល់ខ្លួនមួយវងថែមទាំងដឹកជញ្ជូនឪពុកម្ដាយទាំងសាច់ញាតិ7សន្តានឲ្យមកដេកស៊ីលុយលួងដោយពុំចាំបាច់ធ្វើការអ្វីទៀតផងនរណាមានវ័យចាស់និងមានឋានៈធំអាចមានសេរីភាពចេញចូលក្នុងវាំងដើរទៅលេងផ្សារឬទៅសុំសិលនៅវត្តជិតជិតបានប៉ុន្តែលួងដូចជាមិនសូវរវល់និងអ្នកនេះនៅអ្នកនោះមិននៅអីប្រមាណទេយូយូជួបគ្នាម្ដងលួងគ្រាន់តែសួរសុខទុក្ខពីកូនពីចៅតែប៉ុណ្ណោះអាការជួបគ្នានេះសោតទៀតតលតែត្រូវការសំនេះសំនោះទើបគេទៅគាត់លួងហើយខ្ញុំកំដរឃើញលួងប្រកែកថាមិនអើយណាស់ឋានៈអ្នកនៅក្នុងវាំងមានច្រើនពេកសំញាំមិនដឹងជាស្អីខ្លះទេប៉ុន្តែបើនិយាយពីអំណាចត្រួតត្រាលើគេវិញស្ថិតនៅកណ្ដាប់ដៃមនុស្ស3នាក់មុនគេបង្អស់គឺខុនឋានចាងវាងលខោនមានអំណាចខ្លាំងជាងគេនិងបន្ទាប់មកគឺខុនព្រះញាតអ្នកទាំងពីរត្រូវចំណាយប្រាក់ច្រើនឥតកណនីដើម្បីរើសកូនលខោនសម្រាប់ក្រុមផ្ទាល់ខ្លួនម្នាក់ម្នាក់ក្នុងចំណោមគ្រួសារអ្នកទីក្រុងដែលភាគច្រើនមានសត្វតែខ្មែរនិងសៀមចំណាយឯកូនលខោនរបស់ម៉មសួនអ្នកកប់ចិត្តលួងជាទី3នោះវិញមានសត្វតែក្មេងក្មេងស្រីកូនកាត់ចិនយួនសម្បល់សស្គុះដែលគេយកមកកាត់សក់របៀបសៀមនឹងឲ្យស្លៀកពាក់ដូចយើងដែរខុនឋានអាយុចាស់បន្តិចមែនប៉ុន្តែលួងនៅតែកប់ចិត្តនឹងគាត់ជាងគេជានិច្ចព្រោះគាត់ជាមនុស្សស្វិតស្វាញក្នុងការងារព្រមទាំងមានចិត្តទូលាយ
ប្រឹងប្រែងបង្ហាត់សិស្សឥតគិតនឿយហត់និងចេះធ្វើឲ្យសិស្សគ្រប់គ្នាគោរពស្រឡាញ់នេះជាកំហុសធំរបស់ខ្ញុំដែលពុំព្រមនៅជាមួយគាត់តាមព្រះរាជបញ្ជាហើយក្រែងនៅជាមួយខុនព្រះញាតដែលជាហេតុនាំឲ្យខ្ញុំជួបប្រទះនឹងរឿងរ៉ាវលវាងជូរចត់ហើយសេចក្តីសង្ឃឹមថានឹងបានស្គាល់អនាគតភ្លឺស្វាងនោះក៏រលត់រលាយអស់ទៅវិញដែរខុនព្រះញាតនេះប្រសពអស្ចារខាងនិយាយលើកជើងឪពុកម្ដាយនៃក្មេងស្រីស្រីតែគាត់ចង់ទាញបញ្ចូលមកក្នុងក្រុមគាត់ដើម្បីខាត់ខាំងកំឲ្យអ្នកទាំងនោះយកកូនខ្លួនទៅថ្វាយលួងដោយផ្ទាល់ធ្វើយ៉ាងនេះគាត់អាចកេងយកចំណេញជាប្រយោជន៍ផ្ទាល់ខ្លួនលើប្រាក់រង្វាន់សម្រាប់សិស្សម្នាក់ម្នាក់បានយ៉ាងស្រួលនៅសល់ប៉ុន្មានគាត់ថែមទាំងយកទៅចងការឲ្យឪពុកម្ដាយដែលគ្នាមិនដឹងអីសោះទៀតផងប៉ុន្តែទម្រាំនឹងខ្ញុំបានដឹងរឿងរ៉ាវអស់ទាំងនេះវាហួសពេលអស់ទៅហើយមេងស្រីមួយចំនួនដែលគ្រប់អាយុល្មមទៅគាល់លួងបានគេបានអំណាចលួងការពារមិនចាំបាច់រវល់មកហាត់រាំក៏អត់មាននរណាហ៊ានថាអីដែររហូតដល់អ្នកខ្លះឈប់មករាំសោះតែម្ដងដើម្បីចូលកាន់តំណែងថ្មីជាអង្គរក្សនិងជាអ្នកនាំបញ្ជាពីលួងបន្តទៅប្រាប់អ្នកបម្រើប្រុសនៅខាងក្រៅខ្ញុំយល់ថានៅក្នុងវាំងមានតែស្រីអ្នកបម្រើលួងនេះទេដែលជាមនុស្សមានសម្ដាងជាងគេព្រោះកិច្ចការនេះគ្មាននឿយហត់អ្វីសោះឲ្យតែប៉ាកែរណេបរណើបធ្វើការឲ្យលួងឃើញបន្តិចច្បាស់ជាបានរង្វាន់ញឹកញាប់ណាស់